ភាគីថៃនៅតែបន្តអំពាវនាវឲ្យភាគីកម្ពុជាវិលទៅរកតុចរចាពាក់ព័ន្ធទៅនឹងការផលិតប្រេងរួមគ្នានៅតំបន់ត្រួតស៊ីគ្នាក្នុងឈូងសមុទ្រថៃខណៈដំណើរការកំពុងជាប់គាំងវិទ្យាស្ថានប្រេងកាត់ថៃកំពុងជំរុញឲ្យអាជ្ញាធរទទួលបន្ទុកធម្មពលនិងកិច្ចការបរទេសអំពាវនាវឲ្យភាគីកម្ពុជាវិលរកតុចរចាជួយការផលិតប្រេងរួមគ្នាក្នុងតំបន់ត្រួតស៊ីគ្នាក្នុងឈូងសមុទ្រថៃព្រោះបញ្ហានេះបានជាប់គាំងឬគ្មានវឌ្ឍនភាពចាប់តាំងពីដើមឆ្នាំ2024នេះបើយោងតាមការចុះផ្សាយរបស់កាសែតបាងកកពកប្រភពអនាមឹកចេញពីវិមានរដ្ឋាភិបាលថៃបានទម្លាយឲ្យដឹងថាបន្ទាប់ពីសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានទៅបំពេញទស្សនកិច្ចនៅប្រទេសថៃកាលពីអំឡុងខែកុម្ភៈដើមឆ្នាំនេះនៅមិនទាន់មានការលើកសំណើសុំចរចាបន្ថែមទៀតនៅឡើយទេបន្ទាប់ពីដំណើរទស្សនកិច្ចនោះក្រុងបាងកកនិងក្រុងភ្នំពេញបានព្រមព្រៀងគ្នាបន្តការចរចាលើតំបន់ត្រួតស៊ីគ្នាដែលបានជាប់គាំងចាប់តាំងពីបញ្ហានេះត្រូវបានលើកឡើងមកចរចាក្នុងឆ្នាំ2001លោកគូរុជីតណាកនថាបនាយកប្រតិបត្តិនៅវិទ្យាស្ថានប្រេងកាតថៃបានលើកឡើងថាប្រសិនបើភាគីថៃនិងភាគីកម្ពុជាធ្វើការរួមគ្នាដើម្បីចរចាបាននៅការចរចាប្រកបទៅដោយជោគជ័យគឺប្រទេសទាំងពីរនឹងទទួលបាននៅប្រភពធម្មពលថ្មីមួយដែលអាចផ្ដល់នៅសន្តិសុខធម្មពលសម្រាប់ប្រទេសទាំងពីរលោកក៏បានបង្ហាញនៅការជឿជាក់ថាការខ្វែងគំនិតគ្នាជុំវិញដែនសមុទ្ររវាងថៃនិងកម្ពុជានឹងអាចដោះស្រាយបានតាមរយៈការចរចាលោកបានបន្តទៀតថាប្រទេសថៃក៏ធ្លាប់មានចំនួនដែនដីស្រដៀងគ្នាជាមួយប្រទេសវៀតណាមផងដែរហើយថាបញ្ហានេះត្រូវបានដោះស្រាយនៅខែសីហាឆ្នាំ1997ដោយត្រួសត្រាយផ្លូវសម្រាប់ការអភិវឌ្ឍផលិតកម្មអូស្មាន់នៅឯសមុទ្ររយៈពេល5ឆ្នាំក្រោយមកទន្ទឹមនឹងនេះលោកជឿជាក់ដែរថាការចរចាជាមួយភាគីកម្ពុជាក៏អាចទទួលបានជោគជ័យដូចគ្នានឹងការចរចាជាមួយវៀតណាមដែរពោលគឺអាស្រ័យលើការបដិញ្ញាចិត្តរបស់អាជ្ញាធរថៃក្នុងការជំរុញឲ្យមានការចរចាជាមួយភាគីកម្ពុជាគួររំលឹកថាប្រទេសថៃមិនបានអភិវឌ្ឍការដ្ឋានប្រេងនិងអូស្មាន់ថ្មីអរិយាពេលជាង15ឆ្នាំមកហើយដែលបង្កឲ្យមានការប្រួយបារម្ភកាន់តែខ្លាំងឡើងចំពោះការថយចុះការផ្គត់ផ្គង់អូស្មាន់ក្នុងស្រុកដែលចុងក្រោយនឹងបង្ខំឲ្យប្រទេសមួយនេះនាំចូលអូស្មាន់ធម្មជាតិរាវកាន់តែច្រើនបន្ថែមទៀតអូស្មាន់ធម្មជាតិរាវបានគ្របដណ្ដប់រហូតដល់ទៅ 60% នៃឥន្ធនៈដែលត្រូវបានប្រើប្រាស់សម្រាប់ការផលិតធម្មពលនៅក្នុងប្រទេសថៃប្រសិនបើប្រទេសថៃពឹងផ្អែកកាន់តែខ្លាំងលើការនាំចូលអូស្មាន់ធម្មជាតិរាវវានឹងធ្វើឲ្យតម្លៃអូស្មាន់ធម្មជាតិរាវក្នុងទីផ្សារប្រែប្រួលដែលទីបំផុតទៅនឹងជំរុញឲ្យតម្លៃអគ្គិសនីក្នុងប្រទេសមួយនេះហក់ឡើងខ្ពស់